ក្រោយពីផ្ទុះរឿងទំនាស់គ្នាផ្អើលពេញប្រលានយន្តហោះរួចមកស្រាប់តែអ្នកនាងឆៃលីដាឡែនបានចេញមុខនិយាយចំចំថាដោយដែលប្រិមិត្តជាច្រើនបានទទួលជ្រាបរួចហើយតកតើងទៅនឹងហេតុការដែលបានកើតឡើងនៅប្រលានយន្តហោះម៉ាឡេស៊ីកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2016នេះដោយយុវជនជាពលករប្រទេសកូរ៉េមួយក្រុមបានថតពីទិដ្ឋភាពរំជ្រីងរបស់មនុស្សក្នុងក្រុមអ្នកសិល្បៈដោយដឹកនាំដោយលោកហេងឡុងនិងលោកអុកញ៉ាលេងនវត្រាចំពោះទិដ្ឋភាពក្នុងវីដេអូឃ្លីបខាងលើយុវជនជាពលករខ្មែរមួយក្រុមនោះបានប្រើពាក្យពេចន៍មិនគួរសមជាច្រើនដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសប្រជាពលរដ្ឋខ្មែរជាខ្លាំងសត្វតែពាក្យថាពូជខ្មែរទៅណាក៏មិនថ្លៃថ្នូរនិងពាក្យពេចន៍មួយចំនួនផងដែរទន្ទឹមនឹងហេតុការណ៍នេះលោកហេងឡុងនិងអ្នកនាងចនច័ន្ទលក្ខណាប្រធានសមាគមសិល្បៈខ្មែរក៏បានធ្វើការសម្របសម្រួលជាមួយនឹងយុវជនមួយក្រុមខាងលើដើម្បីបញ្ចប់រឿងនេះក្នុងនាមជាកូនខ្មែរតែទោះជាបែបនេះក្តីឃ្លីបវីដេអូមួយនេះនៅតែមានការផ្ទុះកក្រើកដដែលបើយោងតាមគណនី Facebook ដែលមានឈ្មោះថាប៊ុនហ៊ុនសាញ់ដែលជាអ្នកថតក្នុងទិដ្ឋភាពខាងលើបានមានការរៀបរាប់ដំណើររឿងយ៉ាងដូចនេះថាពីប្រលានយន្តហោះកូរ៉េពេលព្រឹកតាមជើងយន្តហោះជាមួយគ្នាខ្ញុំនិងក្រុមការងារបានចេញដំណើរពីប្រលានយន្តហោះភ្នំពេញទៅប្រលានយន្តហោះម៉ាឡេស៊ីកូឡាឡាំពួររួចបន្តដំណើរតាមជើងហោះហើរទៅកាន់ប្រទេសកូរ៉េដូចទៅនឹងក្រុមតារាមួយក្រុមរួមទាំងលោកអង្គាផងដែរដែលនៅក្នុងក្រុមជាមួយតារានោះមកដល់ប្រលានម៉ាឡេស៊ីខ្ញុំនិងក្រុមការងារដើរយ៉ាងស្ងៀមស្ងាត់និងមានរបៀបរបបចំណាយក្រុមតារានិងអង្គានោះដើរបណ្ដើរចាក់បាសបណ្ដើរមិនថាក្រៅចន្ទាយុនលើចន្ទាយុនក្នុងប្រលានយន្តហោះម៉ាឡេស៊ីចាក់បាសតម្លង់និងរំមិនចេះខ្មាស់គេមិនគោរពភឿដតៃទៀតវីដេអូដែលខ្ញុំបានថតរួចបានបង្ហោះការពីយប់មិញគឺក្រុមតារានោះចាក់បាសរំជៀងនៅកន្លែងផ្លូវដើរនិងជាកន្លែងដែលគេរងចាំស្ដាប់ពីការប្រកាសរបស់មន្ត្រីធ្វើការក្នុងប្រលានសកម្មភាពរំជ្រៀងតួយ៉ាងនៅកន្លែងប្រលានយន្តហោះជាសកម្មភាពអសិលធម៌មិនចេះខ្លាចចិត្តអ្នកដទៃដែលគេចង់សម្រាកបន្ទាប់ពីនឿយហត់ក្រោយចុះពីប្រលានម្យ៉ាងទៀតវាបានទាញតម្លៃជនជាតិខ្មែរឲ្យធ្លាក់ចុះតាមរយៈសកម្មភាពអសិលធម៌របស់តារាទាំងនោះរួមទាំងលោកអង្គាផងដែររំប្រកាច់ប្រកិនពេញផ្លូវដែរវីដេអូនេះខ្ញុំមិនបកស្រាយទីទេចុចមើលទៅតែខ្ញុំគ្រាន់តែចង់ប្រាប់ថាពួកគេដូចជាដាក់មកគ្នាអញ្ចឹងលេងនវត្រាចូលមករកវាខ្ញុំគ្នាវានៅក្បែរខ្ញុំចាប់កញ្ចក់ទូរស័ព្ទរបស់ខ្ញុំបាត់ចោលក្នុងបំណងមិនចង់ឲ្យខ្ញុំថតជាប់សកម្មភាពវាលោតមកវាខ្ញុំក្នុងវីដេអូនេះខ្ញុំបានកាត់តប្លង់ពីកាមេរ៉ាសមាជិកខ្ញុំត្រង់កន្លែងលេងនវត្រាវាលូតមករកវាយហើយវាកញ្ឆក់ទូរស័ព្ទជាមួយគ្នានេះដែរអ្នកនាងឆៃលីដាឡែនក៏បានលើកឡើងថាវាមិនចង់និយាយទេគាត់និយាយឡើងសិតតែខ្មែរឃើញគេធ្វើខុសចុះយើងមិនព្រមទៅប្រាប់ឬកែសម្រួលទៅបើមិនអញ្ចឹងទេយើងថតហើយឲ្យគេមើលសកម្មភាពថាពួកគេធ្វើខុសចុះហេតុអីយើងថតវីដេអូហើយជាគេពេញមាត់ហើយឌៀលថាមិនចោលសែនជាតិខ្មែរចុះបងឯងខ្មែរតើអីហេតុអីប្រើភាសាសែនបងក៏សែនខ្មែរដែរហើយមួយទៀតឌៀលគេសត្វតែអុកញ៉ានិងមួយទៀតឌៀលគេសត្វតែតារាមិនមកចង់ធ្វើពីលអីនៅនេះចុះបងធ្វើពីលអីដែរមុននឹងថាឲ្យគេមើលខ្លួនឯងសិនហើយមិនឲ្យគេក្តៅយ៉ាងម៉េចគួរយល់ពាក្យថាធ្វើដោយអចេតនានិងចេតនាផងបងអ្នកសែនខ្មែរដែលចេះដឹងគួរបង្រៀនអ្នកដែលមិនចេះដឹងផងមិនមែនមកឌីលគេហើយអានឹងគេមិនមែនហៅថាកែប្រែដើម្បីស្ថាបនាទេគឺជាលក្ខណៈជន់ពលិចឆ្ងល់ដែរតារាខុសអីបានជាអីតិចចោតតារារហូតសួរថាតារាមិនមែនជាមនុស្ស
ដូចអ្នកឯងមែនជួយឲ្យនិយមន័យខ្ញុំផងគូបញ្ជាក់ផងដែរថាបើតាមគណនី Facebook លោកហៃឡុងដែលកាលពីម្សិលមិញបានលើកឡើងបញ្ជាក់ឲ្យដឹងថាពួកយើងជាជនរងគ្រោះបានដាក់ពាក្យបណ្ដឹងទៅក្រុមបង្កដែលបានលួចថតវីដេអូដោយគ្មានការអនុញ្ញាតនិងជេរប្រមាថមកលើសិល្បករខ្មែរនៅឯប្រទេសកូរ៉េរួចហើយទន្ទឹមនេះមេធាវីកំពុងរៀបចំដាក់ពាក្យបណ្ដឹងនៅខ្មែរទៀតដើម្បីការពារតម្លៃខ្មែរដែលត្រូវបានពួកនេះឌីលពូចបាទបាទលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទតើលោកអ្នកយល់យ៉ាងម៉េចដែរចំពោះអត្ថបទព័ត៌មានមួយនេះបាទអឺប្រសិនបើលោកអ្នកបានមើលវីដេអូជាមួយនឹងលោកហៃឡុងហើយនឹងបុគ្គលម្នាក់ទៀតដែលកាន់ passport ហើយពាក់មួកសហើយនឹងក្រុមដែលលួចថតណាគឺយើងឃើញថាខាងរបស់លោកហៃឡុងគឺគាត់បានសុំបរិសនេះឲ្យធ្វើការលុបវីដេអូដែលបានផុសបន្ទាប់មកលុបវីដេអូនិង caption ចោលបន្ទាប់ពីក្រុមដែលលួចថតគេហ្នឹងគាត់បានលួចថតហើយដាក់ផុសនៅក្នុងបណ្ដាញសង្គមបាទហើយតាកតឹងទៅនឹងដំណោះស្រាយនៅពេលនោះគឺអ្នកនាងចនច័ន្ទលក្ខណានិងលោកហៃឡុងបានមានការសម្របសម្រួលច្រើនបាទសម្របសម្រួលត្រង់តែថាមានរឿងអីយើងជាខ្មែរដូចគ្នាគូណាស់តែប្រាប់គ្នាបាទប្រាប់គ្នាធ្វើចេះមួយមិនត្រឹមត្រូវកន្លែងទីសាធារណៈអញ្ចឹងឲ្យបងឯងកុំរញ៉េរញ៉ៃអញ្ចឹងណាអាហ្នឹងយើងប្រាប់គ្នាទៅបាទព្រោះយើងជាអ្នកដំណើរខ្មែរដូចគ្នាមិនមែនជាលក្ខណៈឆ្លៀតឱកាសលួចថតខ្មែរគ្នាឯងនៅលើទឹកដីគេយកមកសរសេរបំផុសបំផល់ដើម្បីជន់ពលិចខ្មែរគ្នាឯងទេបាទហើយការប្រះប្រាស់ពាក្យសម្ដីទៅលើពូជខ្មែរពេញមួយប្រទេសគឺជារឿងមួយដែលជាការប្រមាថមកលើជាតិសាសន៍ខ្លួនដែរបាទព្រោះពាក្យនេះវាធ្ងន់ធ្ងរបាទពូជខ្មែរទៅណាក៏មិនថ្លៃថ្នូរបាទពាក្យនេះគឺគាត់ចង់មានន័យយ៉ាងម៉េចចង់មានន័យថាខ្មែរយើងទាំងអស់ហ្នឹងទៅណាវាថោកទាបឬក៏មិនហើយលោកអ្នកនិយាយនេះពូជអីដែរបាទពូជខ្មែរដែរបាទហើយបើយើងសិតតែជាអ្នកសិលធម៌អញ្ចឹងសួរថាលួចថតគេហ្នឹងជាអ្នកមានសិលធម៌ដែរឬក៏យ៉ាងម៉េចបាទដែលយើងលួចថតគេហើយសិតតែគេហ្នឹងអសិលធម៌ត្រង់តែខ្លួនឯងខុសមើលឃើញបាទឃើញតែកំហុសគេសួរថាធ្វើអញ្ចឹងចំណាញ់អីមកវិញចំណាញ់ក្រៅតែពីគេជេរខ្លួនឯងហ្នឹងសួរថាបានអីបាទប្រាប់គ្នាទៅបាទប្រាប់ទៅរើមើលមេក្រុមណាដែលជាអ្នកដឹកនាំក្រុមហ្នឹងប្រាប់ទៅអ្នកដឹកនាំមានលោកហៃឡុងហើយនឹងអ្នកនាងចនច័ន្ទលក្ខណានិងលោកអង្ញាលេងវត្តាចូលទៅប្រាប់គាត់ទៅបើមិនចឹងទេយកអាវីដេអូហ្នឹងប្រាប់គាត់ទៅដល់ស្ងាត់ស្ងាត់ប្រាប់ថាបងនេះកូនចៅបងឯងចាក់ធុងបាសរំជើងអញ្ចឹងវាមិនសមបងឯងមើលខ្ញុំថតបានអញ្ចឹងវាមិនស័ក្តិសមព្រោះអីនៅលើទឹកដីគេអញ្ចឹងណាបងអញ្ចឹងឲ្យពួកគាត់ឈប់រំឈប់ជ្រៀងឈប់ចាក់ធុងបាសអញ្ចឹងទៅប្រាប់ទៅគាត់មិនមែនមកប្រើពាក្យអសុរោះឬក៏ជេរបន្តិចឬក៏ខឹងយើងទេពេលខ្លះយើងប្រាប់អញ្ចឹងគ្នាអបាទគ្នាអព្រោះថាពេលខ្លះធ្វើដោយអចេតនាព្រោះធម្មតាទាំងគេទាំងយើងបានចេញទៅក្រៅអញ្ចឹងក្មេងៗស្បាយវាអីអញ្ចឹងទៅវាបានទៅលេងនៅប្រទេសក្រៅរំជ្រៀងអញ្ចឹងទៅតែពួកហ្នឹងពួកអ្នករំជ្រៀងហ្នឹងមិនមែនជាតារាទេអ្នកដែលអមដំណើរទៅជាមួយជួនណាគ្នាសบายចិត្តគ្នាជាជ្រីងរួមផ្លិចខ្លួនគេហៅថាផ្លិចខ្លួនអញ្ចឹងប្រាប់អ្នកដឹកនាំនៅកន្លែងហ្នឹងទៅគេចេះធ្វើការហើយបាទគេចេះសម្រួលគេចេះប្រាប់កូនចៅគេហើយហើយយើងមិនអញ្ចឹងបែរទៅជាលួចថតគេហើយសរសេរ caption វែងឡាយប្រមាថមើងងារជាសាសខ្លួនឯងហើយចំពោះវីដេអូដែលលោកហៃឡុងជាមួយនឹងយុវជនមួយក្រុមដែលលួចថតហ្នឹងលោកអ្នកឃើញហើយបាទស្ដាប់ខ្លួនឯងគិតពិចារណាខ្លួនឯងទៅថាណាណាខុសណាណាត្រូវបាទយើងធ្វើអីក៏ដោយគុំតាំងចិត្តថាខ្លួនឯងអស្ចារ្យខ្លាំងពេកណាកាលណាយើងអស្ចារ្យខ្លាំងពេកមនុស្សយើងវាមានដំណូតសិតតែគេមិនដល់អញយើខ្លួនឯងជាធំគ្មានណាណាដល់អញទេគ្មានណាណាចេះជាងអញទេមានតែខ្លួនឯងជាអ្នកចេះជាអ្នកដឹងហើយមើលគេសិតតែសម្រាមកាលណាដែលយើងគិតអញ្ចឹងគឺមានន័យថាយើងមិនឲ្យតម្លៃ
ការចេះដឹងទៅអ្នកដទៃទេហើយតែងតែប្រមាថទៅដល់អ្នកដទៃផងដែរបាទដូច្នេះហើយបានយើងត្រូវតែមានការគិតគូរពិចារណាមុននឹងធ្វើអ្វីមួយជាពិសេសគឺកុំជេរឌីលពូជខ្មែរបាទលោកឯងដឹងទេប្រាសាទអង្គរវត្តក៏ជាពូជខ្មែរអ្នកកសាងដែរហើយប្រាសាទនឹងគឺជាប្រាសាទដែលគេទទួលស្គាល់ពាសពេញពិភពលោកពូជខ្មែរជាពូជកសាងអង្គរវត្តជាពូជថ្លៃថ្នូរមិនមែនដូចអ្វីដែលលោកឯងថាពូជខ្មែរទៅណាក៏ថ្លៃថ្នូរគឺមិនមែនទេតាមពិតទៅខ្មែរយើងចេះឲ្យលំទោនគោរពគ្នាណាស់បាទស្របតែទៅដល់ប្រទេសណាក៏គោរពច្បាប់នៅប្រទេសនោះដែរមិនមែនដូចអ្វីដែលលោកឯងបានលើកឡើងនោះទេបាទបាទហើយប៉ុណ្្នឹងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទនឹងសូមបញ្ចប់តែប៉ុណ្ណេះហើយនឹងសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយចុច Subscribe Like Share ដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតខ្ញុំបាទសូមអរគុណសូមជម្រាបលា